Grandma, you are so beautiful. Thank you. Thank you. Mo tầm ray ghê, ôi đợt. Ôn tắm tâm lấy mà lấy nhận Ôn ọc mình linh, ôn nô thị. ôn đâu thì Rồi. ស្រកស្រែងហាអើយនោះនៅជាប់គ្នាថាស្រកស្រែងហាអើយនោះនៅជាប់គ្នាប្រទេសថៃនិងកម្ពុជាផែនដីជាប់គ្នាមិនមែនអ្នកឆ្ងាយបើរាប់តាមតាតាមយាយវងយើងប្រុសស្រីបងប្អូនគ្នា សូមគោរពជម្រាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel ដេកមើល TV ជាទីគោរពស្រឡាញ់ក្បាលវីដេអូអំបញ្ញមិញបងប្អូនបានឃើញសកម្មភាពយើងច្រៀងរាំឬក៏សកម្មភាពកំសាន្តជាពិសេសតកតទៅនឹងរូបដំរីបងប្អូនបាទមួយវីដេអូនេះគឺជាដំណើរដែលខ្ញុំចូលរួមជាមួយនឹងបងប្អូនខ្មែរយើងដែលបានអញ្ជើញមកអំពីប្រទេសសហរដ្ឋអាមេរិកទៅទស្សនានៅឯខេត្តសូរិនគឺខ្ញុំជួបបងប្អូនយើងគឺគាត់និយាយភាសាខ្មែរបានទេបងប្អូនបាទអញ្ចឹងមួយវីដេអូនេះខ្ញុំនឹងរៀបរាប់នឹងឲ្យបងប្អូនបានមើលកំសាន្តសកម្មភាពរបស់យើងមុននឹងដល់ខេត្តសូរិនគឺខ្ញុំបានគេហៅថាអញ្ជើញបងប្អូនយើងទៅមើលនៅសាកលវិទ្យាល័យមួយគឺសាកលវិទ្យាល័យដែលខ្ញុំធ្លាប់រៀនកាលពីមុនខ្ញុំរៀនថ្នាក់អនុបណ្ឌិតនៅឯប្រទេសថៃគឺនៅសាកលវិទ្យាល័យមហាจุฬាលង្កនគឺចង់ឲ្យបងប្អូនបានឃើញបរិវេណសាលាហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលបានមើលនឹងបានជាកតិមួយថាតើនៅក្នុងប្រទេសខ្មែរយើងគួរតែមានសាកលវិទ្យាល័យធំបែបពុទ្ធសាសនានឹងទេសាកលវិទ្យាល័យដែលខ្ញុំនាំទៅគឺជាគេហៅថាសាកលវិទ្យាល័យសង្ឃធំជាងគេប្រចាំប្រទេសថៃទោះបីជានៅឯទីក្រុងបាងកកក៏ដោយគឺលោកចង់រៀនគឺត្រូវតែនិមន្តគង់ឡានពីទីក្រុងបាងកកមករៀននៅឯអយុធ្យានៅសាកលវិទ្យាល័យហ្នឹងហើយបងប្អូនយើងក៏បានអញ្ជើញទៅអីនៅក្នុងសាកលហ្នឹងណាឃើញពហិឃើញបរិវេណធំណាស់បងប្អូនបាទធំមែនទែនហើយសម្បូរលោកបរទេសទៅរៀនច្រើននៅហ្នឹងណាអញ្ចឹងខ្ញុំចំណាយពេល2ឆ្នាំរៀននៅសាកលវិទ្យាល័យហ្នឹងចាំតិចទៀតបងប្អូននឹងឃើញវីដេអូហើយបន្តមកទៀតចេញពីសាកលវិទ្យាល័យដែលខ្ញុំបានធ្លាប់រៀនគឺយើងធ្វើដំណើរទៅកាន់ខេត្តទៅកាន់អយុធ្យាទីក្រុងបុរាណហើយបងប្អូនសង្កេតមើលថាតើទីក្រុងបុរាណគេនេះបើប្រៀបធៀបនឹងអង្គរវត្តរបស់យើងយ៉ាងម៉េចដែរណាបងប្អូនណាហើយកន្លែងគេតែប៉ុណ្្នឹងទេចុះហេតុអ្វីបានជាតាក់ទាញភ្ញៀវទេសចរបានច្រើនម្ល៉េះចំណុចមួយដែលខ្ញុំសូមលើកចោះថាជនជាតិថៃកាលណាបើរបស់គេមិនសូវជាអីអស្ចារ្យទេគេបកកែធ្វើទីគេបានន័យថាគេស្រោះដៃគ្នាណាទាំងផ្នែករដ្ឋទាំងផ្នែកទេសចរទាំងអ្នកលក់ទាំងអ្នកដែលនៅទីនោះគឺគេធ្វើម៉េចគេហៅថាស្រោះដៃគ្នាដើម្បីគេហៅថាដើម្បីប្រទេសរបស់គេណាបងប្អូននៅក្នុងអយុធ្យាហ្នឹងបងប្អូនអាចមើលបានខ្ញុំនឹងដាក់ចូលក្នុងវីដេអូនោះហើយបន្តមកទៀតចេញអំពីអយុធ្យាមកបានយើងធ្វើដំណើរមកកាន់គេហៅថាខេត្តសូរិនខេត្តសូរិនថៃគេច្រើនតែហៅថាដែនដីមន្តអាគមគឺជាកន្លែងដែលមានតម្រៃច្រើនជាងគេបំផុតប្រចាំប្រទេសថៃហើយអាចថាប្រចាំពិភពលោកគឺយើងនឹងនាំបងប្អូនយើងទៅខេត្តសូរិនមកគឺជិះតម្រៃហ្នឹងគឺជិះពេញភូមិបងប្អូនបាទជិះនៅភូមិតម្រៃហ្នឹងហ្មងណាគឺដើរមើលតាមហ្នឹងបងប្អូនអាចចូលមើលបានណាបងប្អូនបាទអញ្ចឹងសូមបងប្អូនចូលទៅទស្សនាវីដេអូពេញដោយសេចក្តីរីករាយអូខេហើយមួយទៀតមុននឹងចូលទៅដល់សាច់វីដេអូពេញយើងចូលទៅស្ដាប់សំឡេងច្រៀងអមជាមួយនឹងរូបភាពតម្រៃនៅទីនោះមុននឹងយើងចូលសាច់វីដេអូពេញបាទតោះឥឡូវចូលទៅមើលពេញជាមួយគ្នាតែម្ដងបាទស្រកស្រែងហាអើយនោះនៅជាប់គ្នាថាស្រកស្រែងហាអើយនោះនៅជាប់គ្នាប្រទេសថៃនិងកម្ពុជាផែនដីជាប់គ្នាមិនមែនអ្នកឆ្ងាយបើរាប់តាមតាតាមយាយវងយើងប្រុសស្រីបងប្អូនគ្នានាងនៅស្រកស្រែនហាអើយជាប់កម្ពុជានាងនៅស្រកស្រែនហាអើយជាប់កម្ពុជាភាសានិយាយក៏ដូចគ្នា
បើស្ដាំជាផដេដែងរឿងក្មេលើក្មេក្រមវងយើងផដេដែងរឿងអញ្ញៃគ្នាបានអង្គរវត្តអង្គរធំហាអើយនោះក៏សំខាន់អង្គរវត្តអង្គរធំហាអើយនោះក៏សំខាន់នាងមាននៅកាលយានចង់មានសង្សាររបបនោមដើរធៀវកន្លោះក្មេរបងណានៅលាវមកនាំនាងធៀវណបានបងថាមិនបាសម្បើមហាអើយមិនបានមានទេណថាមិនបាសម្បើមហាអើយមិនបានមានទេណសុំតែកំសត់កំរប៉ុណ្ណោះហើយណត្រូវចិត្តក្រមុំស្រីបើឈប់មែនស្រឡាញ់មែនជីងចាយមកស៊ូយកក្រមុំថៃបានទៅបងក្មេអូខេវ៉ាវនេះនេះក្រមុំទាំង3ក្រមុំទាំង3បាទសុំសាច់មួយមើលសាច់បាទមិញហ្នឹង បាទ អត់មិញ អត់មិញអេក្រោមស្អាតមិញក្រោម មិញខ្ញុំប្រាប់ បាទ ប្រាប់អាយុ បាទ កំមុំនេះ91 អកំមុំ91 កំមុំនេះ កំមុំ80មកយាយ76អូបើមកមាននរណាត្រូវការឯង អូនចាំមកយាយគ្រៀង បាទ យើងក្រមុំទាំង3 មកយាយមកសម័យពីដើមអាយុ8 10អីនឹងមិនណោះ វាខាត ខាតខ្លាំងអេមើលតម្រង់មើលតម្រង់បាទ So we will go to Surin province today Today yes to see elephant elephant yes elephant village បាទបរៀនមក I love you ក្មេងសម័យមុន I love you គេធ្វើសញ្ញាមិនទេម៉ា I love you I love you បានគ្រប់តម្រង់ ជើមកចូលក្រេស Grandma you are so beautiful Thank you គឺជាសកម្មភាពយើងធ្វើដំណើរចេញពីទីក្រុងបាងកកណាមកកាន់សាកលវិទ្យាល័យរបស់ខ្ញុំបាទតាមពិតយើងឆ្ពោះទៅសុរិនតែមុននឹងទៅសុរិនយើងចូលដល់សាកលវិទ្យាល័យមួយដែលខ្ញុំធ្លាប់រៀនណានេះបាទគឺបរិវេណធំចង់ឲ្យបងប្អូនបានឃើញគាត់មកហើយនោះបាទតើនៅសាកលវិទ្យាល័យមហាจุฬាដែលជាសាកលវិទ្យាល័យសង្ឃធំបំផុតប្រចាំប្រទេសថៃគឺកន្លែងនេះឯងបងប្អូនហើយអាគារដែលយើងមើលនៅខាងស្ដាំដៃឃើញនេះគឺជាអាគារកៅថាពុទ្ធកៈនៅសិក្សាពុទ្ធសាសនាអន្តរជាតិបងប្អូនបាទបរិវេណគឺធំមកបងប្អូនបាទបើយើងដើរមកហត់ទៅដល់កន្លែងយើងញ៉ាំអីយើងស្នាក់នៅនឹងធំមកហើយខ្ញុំអត់បានចុះថតលម្អិតទេដោយសារតែពេលវេលាខ្លីអញ្ចឹងឲ្យបងប្អូនបានមើលច្រើនបងប្អូនមើលឃើញអាគារនោះគឺនៅខាងក្នុងហ្នឹងគឺជាអាគារសិក្សាមានរៀនអង់គ្លេសរៀនវិទ្យាសាស្ត្ររៀនស្អីធំបងប្អូនមើលអាគារនេះមិនចេះតិចជាន់ទេបងប្អូនហើយនេះគឺជាផ្លូវចូលព្រះវិហារពីអាគារធំនឹងមកព្រះវិហារឆ្ងាយតើជិះឡានមិនដល់បងប្អូនដើរមកហត់ឆ្ងាយបងប្អូនបាទនៅខាងក្នុងនេះហើយនេះបងលីសាចេញមកពីព្រះវិហារបងប្អូនបាទចង់ឲ្យបងប្អូនយើងចូលទៅមើលបងប្អូនមើលកន្លែងនេះប្រកាន់ដៃនាគគេធំបងប្អូនធំមែនតើនៅក្នុងព្រះវិហារក្បាច់ក្បូររចនារបស់គេហ្នឹងប៉ុន្តែយើងសង្កេតមើលក្បាច់នៅហ្នឹងហើយនឹងក្បាច់ខ្មែរយើងយ៉ាងម៉េចដែរបងប្អូនខ្ញុំបន្ទុកជាមើលទៅឃើញថាក្បាច់គេស្អាតក៏ប៉ុន្តែនៅតែចាញ់ក្បាច់ខ្មែរខ្ញុំសង្កេតមើលដោយក្បាច់គេរៀងស្រាលរៀងវើលតែក្បាច់ខ្មែរយើងគួរថាជ្រៅមែនទែនហ្មងបងប្អូនបាទនេះបងប្អូនគាត់ដើរអត់សូវបានចុះមកហើយឪពុកម្ដាយរបស់គាត់ហ្នឹងគឺស្រឡាញ់ណាបងប្អូនបាទបន់ស្រន់ហើយដើម្បីកូនបានសេចក្តីសុខក្តីចម្រើនអីហ្នឹងហូរហែមកបងប្អូនបាទគួរស្រឡាញ់ណាបាទប៉ុន្តែគាត់
និយាយភាសាខ្មែរអត់បានទេបងប្អូនបាទស្ដាប់បានខ្លះអីខ្លះតូចបានហើយយើងមកកលេចមើលនៅនេះក្នុងព្រះវិហារបងប្អូនខាងក្នុងហ្នឹងគឺព្រះវិហារដែលប្រចាំនៅសាកលវិទ្យាល័យរបស់ខ្ញុំហ្នឹងហើយបងប្អូនហើយចម្លែកដាក់ហើយទូលត្រីខែនេះហ៎យាយ ខែហ្នឹងត្រូវទូអី ចឹង បានដែរ ទូលរងថ្ងៃក៏បាន បានរងថ្ងៃ ចង់ទូលក៏បានហើយទូត្រីបាទអត់ទេថតវីដេអូមិនអត់ថតស្លឹកទេអត់ថតស្លឹកទេថតវីដេអូទេ អញ្ចឹង តាស្អាតទោះបីស្ដេចរាជ បើមើលគេផ្សព្វផ្សាយរាជវង្សដើម្បីកុំឲ្យអាក្រក់មើលគេត្រូវយកសម្ដេចសង្ឃរាជណាយកសម្ដេចសង្ឃរាជពឹបបានមានស្ដេចទៅថ្វាយអីចឹងមកអញ្ចឹងវាអត់ខុសឆ្គងទេមើលមកអូខេបាទគោរពវិញគោរពព្រះសង្ឃទេតែបើដាក់តែស្ដេចអត់កើតទេអញ្ចឹងវិធីសាស្ត្ររបស់គេគឺ ត្រូវតែយកដូចគ្នា អមមើលបងone two three น่าจะออกได้นะน่าจะมีทางបាទយើងចេញពីសាកលវិទ្យាល័យមកក៏មកដល់ខេត្តអយុធ្យាហ្នឹងនៅក្នុងទីក្រុងបុរាណបងប្អូនមកកន្លែងនេះណាយើងមកទីក្រុងបុរាណហ្នឹងគឺដើម្បីបងប្អូនចូលមើលអាហ្នឹងយើងផ្លូវទៅសុរិន្ទដែរទេហើយបងប្អូនមើលនេះគឺជាកន្លែងទីក្រុងបុរាណហើយវត្តគឺអត់មានប្រាសាទអីធំទេបងប្អូនមានតែឥដ្ឋតាន់ណាបងប្អូនបាទហើយគឺកន្លែងប៉ុណ្ណឹងគេទាញភ្ញៀវទេសចរមកហោហែហើយព្រះគឺដាក់អញ្ចឹងអត់មានដាក់ដបូលដាក់អីទេគេឆ្នៃបងប្អូនបាទហើយញាតិញោមពុទ្ធបរិស័ទទាំងប្រជាជនថៃគឺគេប្រមូលថាកន្លែងហ្នឹងស័ក្តិសិទ្ធិបន់ស្រន់អីបានសម្រេចនឹងអីចឹងណាចាំតាមការប្រមូលការផ្សព្វផ្សាយរបស់គេជាពិសេសគឺមគ្គទេសគេហ្នឹងគេនាំហើយបងប្រុសបាទបងវុទ្ធហើយញាតិញោមពុទ្ធបរិស័ទដែលចេញមកពីអាមេរិកហ្នឹងក៏ទាំងថៃទាំងអីក៏គេមកបន់ស្រន់កន្លែងហ្នឹងគេជឿជាក់ថាកន្លែងហ្នឹងស័ក្តិសិទ្ធិបន់អីបាននឹងអីចឹងមកហើយគេមានតដប់ជីវោប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធណាដើម្បីឲ្យតិចតិជុំកុំឲ្យក្តៅកុំឲ្យអីចឹងមកហូហែមកបងប្អូនបាទអញ្ចឹងនេះគឺជាកន្លែងមួយដែលព្រះផ្ទុំនៅក្នុងអយុធ្យាបងប្អូនទីក្រុងបុរាណគេធ្វើអញ្ចឹងហើយញាតិញោមក៏ដាក់បច្ច័យអីចឹងទៅក៏ហូហែអីតាមហ្នឹងហើយគេបកវិញមកអីចឹងណាបាទអានេះគឺជាកន្លែងដែលគេធ្វើពិធីរបស់គេនឹងអញ្ចឹងកន្លែងព្រះបាទមកនិយាយមិនដែរមកឃើញប្រាសាទពីនៅអយុធ្យានេះសប្បាយចិត្តបាទបុរាណសាទបុរាណបើមិញបានថ្វាយផ្កាព្រះដែរមិញបាន ហើយផ្សងអីគេមើលសុំទៅ ថាឲ្យខ្ញុំមានបជនយូរហើយកុំឲ្យខ្ញុំមានជំងឺជំងឺជាការតាំងបានផ្ញើទុកនៅកន្លែងព្រះអង្គអូយបាទផ្ញើទុកកន្លែងព្រះអង្គព្រះអង្គផ្លុំឲ្យជាសាស្ត្រមកជាទៀតហើយមកដល់កន្លែងនេះគឺបងស្រីលីសាបានឲ្យរង្វាន់បងតារាចម្រៀងល្បីនៅសុរិន្ទណាឈ្មោះអីសែងទេបងប្អូនបាទហើយនេះក៏ជជែកគ្នាចរចាជជែកអីចឹងមកបែបភាសាខ្មែរនិយាយជាភាសាខ្មែរបងអត់មានអង់គ្លេសទេហើយក៏គម្រាំសប្បាយជាមួយគ្នាអូណានាងណាអីចឹងបងប្អូនបាទជិតនាងជិតថែមនាងថែមថយនាងថយអើយបងប្អូនបាទនេះសុរិន្ទយើងនឹងឯងបងប្អូនអើយខ្ញុំអត់មានដាក់សម្លេងច្រៀងពេញទេបងប្អូនដែលជាប់ copyright បាទប៉ុន្តែអ្វីដែលខ្ញុំសង្កេតមើលបងប្អូនដល់ពេលដែលរាំច្រៀងកន្លែងហ្នឹងណាប្រជាជនគេរាំគេជាមួយគ្នានឹងអត់មានខ្លាចកាត់ទុកកាត់សំបែកទេបងប្អូនបាទបើបងខុងខុយក៏ជាងបត់អីមួយនោះស្អីគេពីងអាវណាមិនណែឃើញដោះអីចឹងបងប្អូនបាទហូហែហើយបងស៊ូសៃក៏ល្បីដែរបងប្អូនជាមួយបងស្រីហ្នឹងហើយខ្ញុំអត់ដាក់សម្លេងច្រៀងពេញទេព្រោះដោយសារតែខ្លាចជាប់ copyright នៅហ្នឹងណាបងប្អូនតែភ្លេងគេអូរន្ធើនណាបងប្អូនរន្ធើនរាំសប្បាយគឺថាគួរចង់រាំហ្មងបងប្អូនបាទនៅក្បែរគួរចង់រាំហ្មងបងប្អូន
tầm rấy nhâm ăn từng nông phải em nè nhâm bầu cho ra thì đi ăn khoai từng nông phải em tầm đấy nhâm tất cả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  nhâm tất nhâm trái nhâm tất cả you see elephant yeah elephant ឥឡូវយើងមកដល់វត្តមួយគឺវត្តតម្រៃហ្មងបងប្អូនវត្តនេះពហិយគេហើយបងប្អូនយើងក៏ចុះមកបដាហើយ Hello Hello are you happy Are you happy? I'm happy too you want to fly Yeah. where is the elephant I don't know. where over there you see over there that's one oh yo mày khai chi tầm rấy nó coi tầm rấy chi mình rấy chi mình bằng màu rồi vào bị ăn wow oh wow bằng tầm rây bẹ mua sai okay elephant is over there whoa bố là nó dương ban mà đó là tầm rây đây cầm bông ở rong trăm dân vì mình lâm máu thì phất tầm mà đo thấy mà con bạn hello are you happy yes. Wow. Oh, elephant have hat. You see elephant have hat over there. Cool. Cool. Elephant phải mua. Ta dân làng. Nó mạ tao ai. Hello. Wow. Ở dân làng tầm rầy làng tầm đi làng chỉ tầm rầy bye bye chi tầm rầy lên nâng bong bong bót bong bò ra đã mặc bọt mà chi tầm rây lên nắng bong nà niêng nà lên nắng bong tầm rây bẹ mua shoot tao lọc Thiên mò không? Cái miên mò không? Bây giờ nằm dụ bây giờ nằm mấy? Tầm rây dụ bây giờ nằm mấy? คนเยอะอะไรตัวคนมันเยอะอย่างช้างอย่างเลยอยู่เยอะตัวเยอะโอ้คนเราเชื่อเราคนเยอะ
ยุม25 ឆ្នាំមកយោ ស្រីប្រុសក៏អាប្រុស ប្រុសមកគេមានអីគេនេះឈ្មោលឈ្មោលអេប្រុសអើយឈ្មោលអូមកតរៃវ៉ាវមកតរៃបានប្រុសក្មេងដប់ទៀតវ៉ាវអំពេញមួយតែឯងហ្មងអំពេញមួយតែបាទតែនេះមកលក្ខណៈមកភូមិមកធីមអស់លេងបាទបងប្អូនឥឡូវនេះយើងនៅលើខ្នងតម្រៃនៅក្នុងភូមិតម្រៃនេះបងប្អូនបាទមកជាលក្ខណៈធីមតែម្ដងបាទនេះបាទតម្រៃមកតម្រៃគេអូយដល់មកតម្រៃ bố này hay hiếu ông mới đã sao nàng ngang hải chát mới đã kia sao mới đã cả bữa mò tầm ray tự người mò tầm ray kia Hi Lulu, how do you feel? Oh, I'm so high right now. Are you high right? You are so high right now. Are you happy? Pretty soon I'll be in airplane. We are on the airplane right now. Yay! Oh, này mê mò tầm ray này mê này. Hello mê thông. Bằngไม่ได้bằng là. Ai cũng bánh tầm ray này mê phục lục. Ray. 25 ឆ្នាំហើយHere we go Hello You are high now. Oh. Hello boy. Hello. Đâu bên này. Vô môi tài mai bọt. Này miền bóng bồn dương đâu bị hàng cao. Dạ. Ai còn ở mốc. Xin lỗi. Ô, pra phột lăng về. Ô, này pra phột cái sang tung. Ô, nó mà chua về thì ta hai cái thân nhá. Bây giờ đôi chi tầm đây ta hai cái thân nhá nè.พูดลาวก็ได้ด้วย vọt ấy cái tên bong này chung ai vọt ấy tao
ครับ ชื่ออะไรวัดนี้ วัดป่าเชียงครับ วัดป่าเจียง ครับผม ในช่วงวัดป่าเจียง Dạ, bà chiên. บาท แล้วหนุ่มบาดมันเองแบบได้เนาะจะองเนาะ อืม ดอก อ๋อกัดไปดาตำนี่ยังเจงต้องมาภูมิcái nữaอะไรระวังRồi, mệt nha. ให้จีสันได้ไหมจำได้โอ้ประหยัดหน่อยนี่ภูมิเกย์เหรอนี่แต่ไง Dạ. Đi gọt nó. อะไรฮอตวอตได้วัดนั่นนะนึกไลน์โชว์กันนั่นเนาะเขานี่ตาไรยังไงมวยเตียนสมัยสีสมาร์ทนะเคยสมาร์ทอัตมกนั่นนั่งเราอ๋อcái bàn nhà này hello no nó coi đâu Lấy đây. Cạo tầm rầy bả Lấy đây. cắt lấy tầm rầy nè cái cào ở đây kia đi ở đây cái tục rầy chơi cha nó về tới chợ Dạ. Chị hãy chung nó đó. bà Chị ngay. Chẳng liên xoa bá là liên kẹt ống. ủa cái bàn smile kìa con nằm ray ạ con gây tích tôi anh về bên con kìa ồ này mà cái heo ghéo thì sẽ heo bày cho nên miền bày là này chắc là miền muôi chắc là mình chơi sẽ mày sẽ tung đấy nè đâu miền cái miền màu mình đi cái nhâm hay ai cái chặt tụt cái đá lên tạm phum đá hay cái tờ nhâm ấy tiền tầm vậy nó cái cài đậpไปช่วยในcái cài vô tụt này vậy thèm
bà chị cái này phơi đôi chiếcกันมา จ้า you are so beautiful thank you thank you no tea ថតវីដេអូល្អមើល ថតវីដេអូนี่มาแล้วว้าวนี่เลยเบิร์ดมาการมาเรื่องบัตรจีตำไรเล่งบองไหมมั้ยจีตำไรแม่เนี่ยจีตำไรเล่งนังโอนเล่งโอน អូនតាមដំរីមកលេងអូន โอนอ่ะมิงลิงโอนโนที អូននៅទីអូនអត់តាមដឹកមិនទេលឹកម៉ៃណាលោកអូនអូនជាថ្មីលហើយអស់ហើយណាដងឯងចា เอ้ยมองเงียบไปเลย คิดสบายจัดได้ สบายใจนะ Hai Bella Ella Hello តោងហើយចូលមកវត្តវិញតាកាត់ព្រះអង្គគង់នៅไปไปโอเคเพลงนี่พนาวตำไรอ่ะ ចា น้ำหมกเนาะพนาวตำไร នៅនេះតម្រៃស្លាប់ហ៎ bà là bác cái vô một cọp កាប់នេះ bà មួយហ្នឹងណោះ nắng nâu mùi mùi nắng យើងមានដាក់កាប់វា đây cái cọp rồi cái bồ chia vô thiệt đại tạm rồi bà cho cọp នឹងសាច់នៅតម្រៃ sao phun nâu nắng đã mùi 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 nắng យកកាប់មកយកតម្រៃធំមានទីវាជ្រៅគេតម្រៃ cho đầu rồi có cái bồ vô cho ăn đạn ở bên đang hàng mộc nắng cái phun nâu tầm rây á này sẽ đam đầy nắng em có cái bồ chia bà cọp thông bà vô thiệt đại bà វាទៀតដាក់
ปันนี่กัดไม่เชื่อเด็ดอีสุดยอดเนี่ยมาได้เคยไม่เชื่อกัดโยมั้งใส่เต้าขมรเธอปั่นเดี๋ยวใครเนาะ cho hỏiยิ้มหน่อยยิ้มมาหน่อยยิ้มหน่อยok lang xa mới là cái thơ mạch tới mới chi tầm rây lê được bò cái ấy ôi nó bay tà con man bay tà con cái nè mong dậy ok sầm chi môi cái đa sầm chi môi chào mời vai cái thơ mộc mạch chứ chào mời ai lấy cái thơ mạch chào mời ai lấy hái ai lấy cái thơ mạch cái ai mà cha kì cái ai mà cha kì ai lấy cái ai mà cha kì được rồi ắt ép ôi lên rồi ta cái lên rồi ta ok ok hey wow ok ช้างจะกลับแล้วThis is so much fun. Oh really? You have so much fun, right? Where? Be careful. Yay! สนุกไหม Are you happy? สรุปอะไร Are you happy? สบายสบายจ้าขอบคุณครับขอบคุณครับลูกแม่โอเครอบ้านมาเลยเต้นให้หน่อย ถ้าเต้นเต้นไม่จ่ายยกเร็วชื่อถ้าเต้นจะให้ทิปให้ดูหน่อยทางไหนรู้จักยกได้แล้วยกแล้วแต่ไรโยนเข้าบ้านมากcái tên đó nè rò mà đi rò mà
Ba. โอ้ยจุบกัน ขึ้นนี่เป็นขึ้นบ้องเลย mà con lợn rồi vậy bạn lợn rồi Sorry. À sro sreyang ha ơi nu nâu chọp khnia tha sro sreyang ha ơi nu nâu chọp khnia ប្រទេសថៃនិងកម្ពុជាផែនដីជាប់គ្នាមិនមែនអ្នកឆ្ងាយបើរាប់តាមតាតាមយាយវងយើងប្រុសស្រីបងប្អូនគ្នានាងនៅស្រកស្រែនហាអើយជាប់កម្ពុជានាងនៅស្រកស្រែនហាអើយជាប់កម្ពុជាភាសានិយាយក៏ដូចគ្នាបើស្ដាំជាផដែងរឿងខ្មែរលើខ្មែរក្រមវងយើងផដែងរឿងអញ្ញៃគ្នាបានអង្គរវត្តអង្គរធំហាអើយនោះក៏សំខាន់អង្គរវត្តអង្គរធំហាអើយនោះក៏សំខាន់នាងមាននៅកាលយានចង់មានសង្សាររបូរនាំដើរធៀវកន្លោះខ្មែររបងណានៅលាវមកនាំនាងធៀវណបានបងថាមិនបាសម្បើមហាអើយមិនបានមានទេណថាមិនបាសម្បើមហាអើយមិនបានមានទេណសុំតែកុំកំសត់កំរប៉ុណ្ណោះហើយណត្រូវចិត្តក្រមុំស្រីបើឈប់មែនស្រឡាញ់មែនជីងចាយមកស៊ូយកក្រមុំថៃបានទៅបងខ្មែរok wow